កំពូលតារាសម្ដែងបីដួងនៅក្នុងទសវត្ស80ដល់90ដែលធ្វើឲ្យវិស័យភាពយន្តខ្មែរខ្ទរខ្ទីខ្លាំងនៅពេលដែលមហាជនបានឃើញការសម្ដែងរបស់តារាសិល្បៈនារីនារីស្រុកក្រោយក្នុងតួអង្គការឆ្នះឆ្នើមក្រមិចក្រមើមកំសត់ទឹកភ្នែកម្ដងម្ដងពួកគេតែងតែនឹករលឹកដល់តួឯកស្រីឆ្នាំទាំងបីដួងនាទសវត្សឆ្នាំ80និង90គឺអ្នកនាងអំពើទេវីអ្នកនាងច័ន្ទតារាទីនិងអ្នកនាងសុកស្រីមុំដោយអតីតតួឯកស្រីដ៏មានប្រជាប្រិយភាពទាំងបីដួងនេះបានឆក់យកដួងចិត្តប្រិមិត្តអ្នកគាំទ្រយ៉ាងច្រើនលើសលប់កាលពីពេលកន្លងមកតាមរយៈទេពកោសល្យនិងការសម្ដែងដ៏ប៉ិនប្រសប់របស់ខ្លួនមានប្រិមិត្តអ្នកគាំទ្រជាច្រើនបាននិយាយថាពួកគេមិនដែលភ្លេចតួឯកស្រីបីដួងនេះទេដោយពួកគេនៅតែចងចាំនិងចូលចិត្តរាល់ការសម្ដែងរបស់ពួកគាត់ទាំងអស់នៅក្នុងនេះដែរទី1អ្នកនាងអំពើទេវីអ្នកនាងអំពើទេវីបានកើតនៅឆ្នាំ1970មានបងប្អូន5នាក់អ្នកនាងគឺជាតារាសម្ដែងរបស់ខ្មែរនៅក្នុងទសវត្សឆ្នាំ80ជាងរហូតដល់ឆ្នាំ90រូបនេះដែលធ្វើឲ្យមហាជនទាំងក្នុងនិងក្រៅប្រទេសចាប់អារម្មណ៍វិស័យភាពយន្តរបស់កម្ពុជានៅក្នុងរយៈពេលនៃអាជីពអ្នកនាងបានសម្ដែងក្នុងខ្សែភាពយន្តជាច្រើនហើយខ្សែភាពយន្តដំបូងរបស់អ្នកនាងត្រូវបានចេញផ្សាយក្នុងឆ្នាំ1988ដែលបានចាប់ដៃគូសម្ដែងជាមួយនឹងលោកសំវិជាហើយបន្ទាប់ពីលោកសំវិជាបានស្លាប់បាត់ទៅនៅក្នុងឆ្នាំនោះអ្នកនាងអំពើទេវីបានបន្តដើរតួសម្ដែងភាគច្រើនជាមួយនឹងលោកទេពរិន្ទរោនិងមានតារាប្រុសជាច្រើនរូបទៀតដូចជាលោកខៃប្រសិទ្ធជាដើមអ្នកនាងអំពើទេវីត្រូវបានមហាជនកត់ទុកជារាជិនីសម្ដែងឆ្នើមប្រចាំទសវត្សរ៍ឆ្នាំ80និង90ដោយសារមន្តស្នេហ៍នៃការសម្ដែងរបស់អ្នកនាងមានភាពប៉ិនប្រសប់និងក្រមិចក្រមើមទាក់ទាញគួរឲ្យចង់ទស្សនាចំណែកទី2អ្នកនាងច័ន្ទតារាទីអ្នកនាងច័ន្ទតារាទីគឺជាតារាភាពយន្តមួយដួងដែលចាប់ផ្ដើមរះឡើងនៅពាក់កណ្ដាលទសវត្សរ៍ឆ្នាំ80អ្នកនាងចូលរួមសម្ដែងបានជាច្រើនរឿងហើយមានកេរ្តិ៍ឈ្មោះល្បីខ្លាំងក្នុងពិភពសិល្បៈភាពយន្តទោះបីជាមានវ័យចំណាស់បន្តិចក្ដីប៉ុន្តែអ្នកនាងច័ន្ទតារាទីនៅតែចាប់អាជីពសិល្បៈសម្ដែងភាពយន្តដដែលអ្នកនាងច័ន្ទតារាទីពេលកន្លងមកក្រៅពីសម្ដែងខ្សែភាពយន្តបានប្រមាណជាង100រឿងនោះក៏ធ្លាប់ចូលរួមសម្ដែងចម្រៀងកាយវិការខារ៉ាអូខេផងដែរដែលគូសម្ដែងដ៏ស័ក្តិសមរបស់តារាសម្ដែងជើងចាស់រូបនេះមានដូចជាលោកទេពរិន្ទរោយុបវណ្ណៈលោកខៃប្រសិទ្ធជាដើមតារាសម្ដែងរូបនេះក៏មិនខុសពីអ្នកនាងអំពើទេវីដែរអ្នកនាងត្រូវបានមហាជនក៏សរសើរកប់កប់មាត់ពីទេពកោសល្យនិងល្បិចសម្ដែងដ៏ប៉ិនប្រសប់ដែលគ្មាននរណាអាចធ្វើដូចបានឡើយនិងទី3អ្នកនាងសុកស្រីមុំអ្នកស្រីសុកស្រីមុំក៏ជាតារាភាពយន្តដ៏មានកេរ្តិ៍ឈ្មោះរបស់សម្លេងនៅក្នុងប្រទេសកម្ពុជាកាលពីចុងទសវត្សទី80និងទសវត្សទី90ដែលមានទេពកោសល្យសម្ដែងយ៉ាងស័ក្តិសមឥតខ្ចោះក្នុងឈុតក្រមិចក្រមើមរលាក់រលោចខ្នក់ខ្នាញ់គួរឲ្យស្ញយសរសើរផងដែរអ្នកនាងកើតនៅឆ្នាំ1973និងជាកូនទី4ក្នុងចំណោមបងប្អូន6នាក់ដោយសារតែទេពកោសល្យសម្ដែងមានភាពប៉ិនប្រសប់ខ្លាំងនោះអ្នកនាងត្រូវបានមហាជនជាច្រើនបានកោតសរសើរនិងលើកជាកំពូលតារាសម្ដែងមួយដួងនាទសវត្សឆ្នាំ80និង90ហើយចំណែកឯតារាប្រុសដែលសម្ដែងសមជាមួយនឹងអ្នកនាងជាងគេគឺលោកខៃប្រសិទ្ធចាប់ប្រមិត្តជាទីគ្រប់រាប់អាននេះគឺជាកំពូលតារាសម្ដែងទាំងបីដួងនៅក្នុងទសវត្ស80ដល់90ដែលបានធ្វើឲ្យវិស័យភាពយន្តខ្មែរខ្ទរខ្ទារខ្លាំងរហូតមកដល់បច្ចុប្បន្ននេះចា៎ចំពោះបទនេះនឹងខ្ញុំក៏សូមបញ្ចប់ចា៎នឹងសូមបន្តជូនអត្ថបទទី2តាក់ទងទៅនឹងអ្វីក្បែរ40ឆ្នាំទៅហើយប៉ុន្តែកុំមើលសម្រស់នៅប៉ៃរិទ្ធនៅតែសង្ហាអស់ទាស់អ្វីក្បែរ40ឆ្នាំទៅហើយប៉ុន្តែក៏មើលសម្រស់នឹងការលេងស្ទីលរបស់តារាចម្រៀងនៅប៉ៃរិទ្ធពិតជាស្រស់សង្ហាមិនចាញ់តារាស្រុកក្រៅប៉ុន្មានឡើយ
មានការលើកឡើងថាវ័យកាន់តែច្រើនតែមុខមាត់របស់លោកនៅបញ្ញរិទ្ធកាន់តែស្រស់សង្ហានិងក្មេងប្លែកជាងមុនទៅទៀតដោយសារតែរូបសម្រស់របស់តារាចម្រៀងនៅបញ្ញរិទ្ធនៅតែស្រស់សង្ហាបែបនេះហើយបានធ្វើឲ្យមហាជនជាច្រើនមានការសង្ស័យថាតារាចម្រៀងរូបនេះអាចនឹងកែគុណចំណុចខ្លះនៃមុខមាត់ទើបធ្វើឲ្យរូបសម្រស់របស់លោកនៅតែចាំមិនប្រែប្រួលដូចនេះហើយអ្វីដែលកាន់តែកត់សម្គាល់នោះនៅពេលថតជិតតារាស្រុកក្រៅសម្រាប់របស់លោកនៅបញ្ញរិទ្ធនៅតែក្មេងស្ទើរតែមិនជឿថាលោកមានវ័យក្បែរ40ឆ្នាំទៅហើយនោះទេលោកនៅបញ្ញរិទ្ធនៅតែមានប្រជាប្រិយភាពខ្ពស់យ៉ាងណាមិញមួយរយៈចុងក្រោយនេះលោកមានសកម្មភាពថ្មីៗជាច្រើនដែលមានទាំងការច្រៀងសម្ដែងរឿងនិងជាគណៈកម្មការនៅក្នុងកម្មវិធី X Factor Cambodia រួមជាមួយនឹងលោកខេមរៈសិរីមន្តអ្នកនាងអូស្គុនកញ្ញានិងសុកសីឡាលីនជាដើមលោកនៅបញ្ញរិទ្ធការងារកាន់តែជោគជ័យប៉ុន្តែបើងាកមកមើលពីជីវិតស្នេហារបស់តារាចម្រៀងរូបនេះវិញនៅតែស្ងាត់ស្របពេលដែលមិត្តភ័ក្តិរបស់លោកបានរៀបការនិងមានកូនចៅអស់ទៅហើយនោះចាស់ចំពោះអត្តបទទាំងពីរនេះនឹងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា